ស្រនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE នៅពេលនេះម៉ោង 5 ល្ងាចកម្មវិធីព័ត៌មានដោយអឹមរចនាលោកអ្នកស្ដាប់ដោយសារតែវិទ្យុបារាំងអន្តរជាតិយើងត្រូវផ្សាយផ្ទាល់កម្មវិធីដោយតន្ត្រីពិសេសពីខេត្តសៀមរាបចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 8 យប់កម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងត្រូវលើកមកផ្សាយផ្ទាល់ពីពេលនេះដល់ម៉ោង 6 ល្ងាច RFI រដ្ឋាភិបាលបកប្រឆាំងនិងសង្គមស៊ីវិលប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិក្រោមប្រធានបទផ្សេងៗគ្នាទេសចរអន្តរជាតិមកកាន់តំបន់ឆ្នេរកម្ពុជាកើនឡើងជាង 80% 10 ខែដើមឆ្នាំ 2013 វីរបុរសអាហ្វ្រិកខាងត្បូងលោក Nelson Mandela ទទួលមរណភាពក្នុងវ័យ 95 ឆ្នាំ កងទ័ពបារាំងចេញធ្វើប្រតិបត្តិការយោធានៅអាហ្វ្រិកកណ្ដាលរាជរដ្ឋាភិបាលសាលារាជធានីភ្នំពេញគណៈបកប្រឆាំងនិងក្រុមអង្គការសង្គមស៊ីវិលនិងប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅទីតាំង 4 កន្លែងផ្សេងគ្នាក្នុងទីក្រុងភ្នំពេញនៅថ្ងៃទី 10 ធ្នូខាងមុខនេះអង្គការសង្គមស៊ីវិលធំជិត 200 ស្ថាប័ននិងប្រារព្ធទិវានេះនៅបរិវេណវត្តភ្នំហើយសម្រាប់រាជរដ្ឋាភិបាលធ្វើវេទិកាអបអរពិធីនេះនៅកោះពេជ្រខណៈដែលសាលារាជធានីភ្នំពេញធ្វើនៅស្តាតអូឡ িম্প ិកនិងគណៈបកប្រឆាំងរៀបចំធ្វើនៅទីលានប្រជាធិបតេយ្យយើងស្ដាប់គឹមយុទ្ធនាបើមិនមានការប្រែប្រួលទិវាសិទ្ធិមនុស្សអន្តរជាតិ 10 ធ្នូឆ្នាំ 2013 នេះដែលគេនឹងប្រារព្ធធ្វើឡើងនឹងមានភាពរស់រវើកនិងអធិកអធមជាងឆ្នាំបណ្ដាកន្លងទៅនៅក្នុងទីក្រុងភ្នំពេញលោកសួនមុនស័កប្រធានក្រុមលេខាធិការគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមសិទ្ធិមនុស្សកម្ពុជាដែលបានចូលរួមប្រជុំជាមួយអាជ្ញាធរក្រុងភ្នំពេញបានបញ្ជាក់ថាបន្ទាប់ពីកិច្ចប្រជុំដ៏តានតឹងរយៈពេល 3 ម៉ោងកាលពីរសៀលថ្ងៃទី 5 ធ្នូម្សិលមិញរួចមកសាលារាជធានីភ្នំពេញបានអនុញ្ញាតឲ្យសម្ព័ន្ធអង្គការសង្គមស៊ីវិលធំជិត 200 ស្ថាប័នប្រារព្ធពិធីសាទរទិវាសិទ្ធិមនុស្សអន្តរជាតិ 10 ធ្នូនៅបរិវេណវត្តភ្នំលោកបន្តថានៅពិធីជួបជុំនោះអាជ្ញាធរមិនអនុញ្ញាតឲ្យសង្គមស៊ីវិលដើរហែក្បួនសិទ្ធិមនុស្សដូចរៀងរាល់ឆ្នាំឡើយបើតាមលោកប៊ុនស័កសម្រាប់សង្គមស៊ីវិលដែលប្រារព្ធទិវាសិទ្ធិមនុស្សឆ្នាំនេះគឺក្រោមប្រធានបទយើងទាំងអស់គ្នាធ្វើការដើម្បីលើកកម្ពស់និងការពារយុត្តិធម៌ចំណែកលោកហូវ៉ាន់តំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលភ្នំពេញបានថ្លែងថាសាលារាជធានីភ្នំពេញបានអនុញ្ញាតផ្ដល់ទីលានប្រជាធិបតេយ្យឲ្យគណៈបកសង្គ្រោះជាតិរៀបចំអបអរទិវាសិទ្ធិមនុស្សអន្តរជាតិ 10 ធ្នូលោកថ្លែងថានឹងមានមនុស្សចូលរួមប្រមាណជាង 15,000 នាក់នៅទីលានប្រជាធិបតេយ្យក្នុងគោលបំណងទាមទារឲ្យមានការគោរពសិទ្ធិមនុស្សពិតប្រាកដមួយនៅកម្ពុជាហើយបន្ទាប់មកនឹងមានការហែក្បួនដោយមានការកំណត់ចំនួនមនុស្សដើរឆ្ពោះទៅរដ្ឋសភាដើម្បីដាក់ញត្តិដោយឡែកនៅឆ្នាំនេះដែរអាជ្ញាធររាជធានីភ្នំពេញក៏នឹងប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ 10 ធ្នូជាលើកដំបូងក្នុងអាណត្តិរបស់លោកប៉ាសុជាតិវង្សលោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារាជធានីភ្នំពេញបានថ្លែងថាសាលារាជធានីភ្នំពេញដោយមានការចូលរួមសហការជាមួយអង្គការសមាគមជាង 40 និងប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ 10 ធ្នូនៅពហុកីឡដ្ឋានជាតិអូឡ িম্প ិកក្រោមប្រធានបទការពង្រឹងសិទ្ធិលំនៅឋានជាចម្បងដោយមានអ្នកចូលរួមប្រមាណជាង 500 នាក់លោកបន្តថាទិវានេះរដ្ឋាភិបាលក៏រៀបចំធ្វើឡើងផងដែរនៅឯមជ្ឈមណ្ឌលកោះពេជ្រគម្រោងសាកល្បងរថយន្តក្រុងនឹងត្រូវដាក់ឲ្យដំណើរការនៅភ្នំពេញដើម្បីទាញផ្នត់គំនិតប្រជាពលរដ្ឋពីការប្រើប្រាស់មធ្យោបាយឯកជនឲ្យទៅរកការប្រើប្រាស់មធ្យោបាយដឹកជញ្ជូនសាធារណៈវិញជាគម្រោងដែលត្រូវបានសិក្សាដោយក្រុមការងារចៃការនិងធ្វើការដកពិសោធន៍ដំណើរការសាកល្បងរថយន្តក្រុងចំនួន 10 គ្រឿងរយៈពេល 1 ខែក្នុងខែកុម្ភៈឆ្នាំ 2014 ខាងមុខបើតាមគេហទំព័រសាលារាជធានីភ្នំពេញគម្រោងនេះនឹងត្រូវអនុវត្តនៅលើមហាវិថីព្រះមុនីវង្សចាប់ពីស្តាតចាស់រហូតដល់ផ្សារច្បារអំពៅក្នុងរយៈចម្ងាយប្រហែល 7.5 គីឡូម៉ែត្រដោយចាប់ផ្ដើមពីម៉ោង 5 កន្លះព្រឹករហូតដល់ម៉ោង 8 កន្លះយប់រីឯចន្លោះនៃការធ្វើដំណើររថយន្តក្រុងគឺមានរាល់ពេល 10 នាទីម្ដងសម្រាប់ពេលម៉ោងមមាញឹកនិងរាល់ពេល 15 នាទីម្ដងនៅពេលម៉ោងធម្មតាដោយមានចំណតរង់ចាំចំនួន 40 កន្លែងចាប់ពីចន្លោះ 300 ទៅ 500 ម៉ែត្រការដឹកជញ្ជូនទៀតសោតធ្វើឡើងដោយប្រើប្រាស់មធ្យោបាយដឹកជញ្ជូនទំនើបគឺរថយន្ត minibus បំពាក់ដោយម៉ាស៊ីនត្រជាក់មានផាសុកភាពនិងអាចផ្ទុកមនុស្សបានពី 50 ទៅ 60 នាក់លោកឯកអគ្គរដ្ឋទូត David Land តំណាងរបស់សហរដ្ឋអាមេរិកប្រចាំនៅទីភ្នាក់ងារកសិកម្មនិងស្បៀងអាហាររបស់អង្គការសហប្រជាជាតិនៅទីក្រុងរ៉ូមនឹងធ្វើដំណើរទស្សនកិច្ចនៅកម្ពុជាពីថ្ងៃទី 9 ដល់ថ្ងៃទី 13 ធ្នូខាងមុខនេះតាមគម្រោងលោកនឹងចុះមើលសហគមន៍ជនបទហើយពិនិត្យមើលនៅកិច្ចសហប្រតិបត្តិការរបស់សហរដ្ឋអាមេរិកនិងភ្នាក់ងារកសិកម្មនិងស្បៀងអាហាររបស់អង្គការសហប្រជាជាតិដើម្បីជួយកសិករក្រុមហ៊ុននិងមន្ត្រីរដ្ឋាភិបាលក្នុងការកែលម្អសន្តិសុខស្បៀងនិងជំរុញការអភិវឌ្ឍកសិកម្មនៅក្នុងប្រទេសកម្ពុជា
មហាសន្និបាតលើកទី 9 ក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកកិច្ចប្រជុំរដ្ឋមន្ត្រីទេសចរកម្ពុជាឡាវភូមានិងវៀតណាមនិងកិច្ចប្រជុំក្រុមការងារទេសចរមហាអនុតំបន់មេគង្គបានបើកធ្វើរួមគ្នានៅរមណីយដ្ឋានឋានសួគ៌បូកគោខេត្តកំពតនាព្រឹកថ្ងៃសុក្រទី 6 ធ្នូនេះជាកិច្ចប្រជុំដើម្បីនិយាយពីការបន្តពង្រឹងបន្ថែមទៀតនៅការងាររួមគ្នាដើម្បីអភិវឌ្ឍវិស័យទេសចរនិងទាក់ទាញអ្នកទេសចរលំអិតព័ត៌មាននេះដោយលីមេងហួរកិច្ចប្រជុំទាំង3នៅលើភ្នំបូកគោខេត្តកំពតនាថ្ងៃទី 6 ធ្នូនេះត្រូវបានលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថានឹងរួមចំណែកបន្តពង្រឹងបន្ថែមទៀតដល់សាមគ្គីភាពនិងការបដិញ្ញាចិត្តបំពេញការងាររួមគ្នាក្នុងចំណោមប្រទេសនានាដើម្បីសម្រេចឲ្យបាននូវគោលដៅរួមនៃការអភិវឌ្ឍវិស័យទេសចរឆ្នេរសមុទ្ររបស់កម្ពុជាប្រវែង440គីឡូម៉ែត្រគ្របដណ្ដប់លើតំបន់ឆ្នេរទាំង4នៅខេត្តកោះកុងខេត្តព្រះសីហនុកំពតនិងខេត្តកែបត្រូវបានបញ្ចូលជាសមាជិកពេញសិទ្ធិក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកកាលពីថ្ងៃទី 26 ឧសភាឆ្នាំ 2011 នៅប្រទេសសេនេហ្គាល់តាំងពីពេលនោះមកឆ្នេរសមុទ្រកម្ពុជាត្រូវបានប្រសិទ្ធនាមថាជាតារារះនាទិសនិរតីដើម្បីអបអរសាទរនៃការចូលជាសមាជិកក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើពិភពលោកនេះកម្ពុជាបានសម្រេចឲ្យមានការរៀបចំបុណ្យសមុទ្រលើកដំបូងកាលពីចុងឆ្នាំ 2011 នៅឆ្នាំ 2013 នេះពិធីបុណ្យសមុទ្រត្រូវបានប្រារព្ធធ្វើជាលើកទី2នៅខេត្តកែបនៅថ្ងៃទី 7 និងថ្ងៃទី 8 ខែធ្នូនៅឆ្នាំ 2012 អ្នកទេសចរអន្តរជាតិបានចូលមកទស្សនាតំបន់ឆ្នេរកម្ពុជាមានជាង 20,000 នាក់និងអ្នកទេសចរក្នុងស្រុកមានជាង 1,800,000 នាក់សម្រាប់រយៈពេល 10 ខែគិតចាប់ពីខែមករាក្នុងឆ្នាំ 2013 នេះចំនួនអ្នកទេសចរអន្តរជាតិមកទស្សនាតំបន់ឆ្នេរកម្ពុជាមានចំនួនជិត 42,000 នាក់ការចូលជាសមាជិកក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកត្រូវបានប្រមុខរដ្ឋាភិបាលលើកឡើងថាជារបបថ្មីនៃការប្រែប្រួលមុខមាត់ជាបន្តបន្ទាប់របស់តំបន់ឆ្នេរសមុទ្រកម្ពុជាទាំងទិដ្ឋភាពសង្គមសេដ្ឋកិច្ចទេសចរនគររូបនីយកម្មនិងបរិស្ថានដែលជាកត្តាកំណត់លើការទទួលស្គាល់ជាអន្តរជាតិនៅឆ្នេរសមុទ្រកម្ពុជាតំបន់ឆ្នេរសមុទ្រកម្ពុជាក៏ត្រូវបានលោកនាយរដ្ឋមន្ត្រីប្រកាសជាថ្មីថាបាននឹងកំពុងដើរតួយ៉ាងសំខាន់និងជាប៉ូលសេដ្ឋកិច្ចទី2ក្នុងការទាក់ទាញវិនិយោគសម្រាប់ជំរុញកំណើនសេដ្ឋកិច្ចជាតិបន្ទាប់ពីរាជធានីភ្នំពេញរហូតមកទល់ពេលនេះក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកមានឆ្នេរជាសមាជិកចំនួន37ឆ្នេរនៅក្នុង26ប្រទេសនៅគ្រប់ទ្វីបលើសកលលោកមហាសន្និបាតនៅលើភ្នំបូកគោពេលនេះក៏នឹងត្រូវប្រកាសបញ្ចូលឆ្នេរសមុទ្រសមាជិកថ្មីគឺឆ្នេរសាគូរុនរបស់ប្រទេសក្រូអាស៊ីនិងការពិនិត្យលើបេក្ខភាពឆ្នេរថ្មីចំនួន3ទៀតក្នុងនោះមានឆ្នេរម៉ាត់ស៊ូស៊ីម៉ានិងឆ្នេរតូយ៉ាម៉ារបស់ប្រទេសជប៉ុនឆ្នេរសមុទ្រនីគួរអាហូសេម៉ារបស់ប្រទេសម៉ូរ៉ូកូផងដែរនៅក្នុងឱកាសនៃមហាសន្និបាតលើកទី 9 ក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកក្នុងខេត្តកំពតនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យក្រសួងទេសចរយកចិត្តទុកដាក់លើការអភិវឌ្ឍទេសចរមួយក្រោមសមុទ្រដោយអាចបង្កើតជាឧទ្យានសមុទ្រក្រោមសមុទ្រកម្ពុជាដែលមាននៅកោះរុងសន្លឹមនិងតំបន់ជុំវិញឆ្នេរអូត្រេសសម្រាប់ការអភិវឌ្ឍតំបន់ដំបូងលោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាការស្នើសុំនេះគឺដើម្បីការពារនិងអភិរក្សធនធានជីវៈចម្រុះនិងធានានិរន្តរភាពប្រព័ន្ធអេកូឡូស៊ីក្រោមសមុទ្រផងដែរក្រៅពីនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏បានប្រកាសកំណត់យកថ្ងៃទី 11 កក្កដាជាទិវាសម្អាតឆ្នេរថ្ងៃទី 11 កក្កដាដែលជាថ្ងៃប្រកាសជាផ្លូវការដាក់បញ្ចូលឆ្នេរសមុទ្រកម្ពុជាជាសមាជិកក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកនាយករដ្ឋមន្ត្រីក៏បានលើកទឹកចិត្តដល់ស្ថាប័នទាំងរដ្ឋនិងឯកជនឲ្យចូលរួមក្នុងការសម្អាតឆ្នេរជារៀងរាល់ឆ្នាំដោយមានក្រសួងទេសចរជាអ្នករៀបចំរង្វាន់សម្រាប់ក្រុមហ៊ុនសហគ្រាសឬបុគ្គលគំរូក្នុងការសម្អាតឆ្នេរប្រចាំឆ្នាំផងដែរយើងផ្ដើមព័ត៌មានអន្តរជាតិដោយដំណឹងមរណភាពរបស់លោក Nelson Mandela លោកអតីតប្រធានាធិបតីអាហ្វ្រិកខាងត្បូង Nelson Mandela បានទទួលមរណភាពកាលពីយប់ថ្ងៃទី 5 ម្សិលមិញនេះក្នុងជន្មាយុ95ឆ្នាំលោក Nelson Mandela គឺជាអិសរាជជននយោបាយល្បីល្បាញម្នាក់ដែលបានតស៊ូប្រឆាំងនឹងរបបប្រកាន់ពូជសាសន៍មុននឹងសម្រេចបាននូវបុព្វហេតុរបស់ខ្លួនលោក Nelson Mandela បានធ្វើពលីកម្មយ៉ាងច្រើនណាស់ដើម្បីប្រទេសជាតិបុព្វហេតុនៃការប្រយុទ្ធប្រឆាំងនឹងការរើសអើងពូជសាសន៍របស់លោកបានធ្វើឲ្យលោកទទួលបានពានរង្វាន់ Nobel សន្តិភាពក្នុងឆ្នាំ 1993 ស្នាដៃដែលបន្សល់ទុកដោយលោក Nelson Mandela ត្រូវបានទទួលស្គាល់នៅទូទាំងពិភពលោកពិសេសគឺប្រជាជនអាហ្វ្រិកខាងត្បូងតែម្ដងសម្រាប់លោកប្រធានាធិបតីអាហ្វ្រិកខាងត្បូង Jacob Zuma
ប្រទេសអាហ្វ្រិកខាងត្បូងបានបាត់បង់កូនប្រុសម្នាក់ដ៏ចំណានរបស់ខ្លួនយើងស្ដាប់ប្រសាសន៍របស់លោកប្រធាននៃសម្លេងអាហ្វ្រិកខាងត្បូង Jacob Zuma ដែលប្រែសម្រួលដោយគុយគុនធីរ៉ា His tireless struggle for freedom and him the respect of the world បបហេតុនៃការតស៊ូរបស់លោក Nelson Mandela ដើម្បីសេរីភាពបានធ្វើឲ្យរូបគាត់ក្លាយជាឥស្សរជនទទួលបានការគោរពនៅទូទាំងពិភពលោកភាពមិនក្រអឺតក្រទមរបស់គាត់សេចក្តីអាណិតអាសូររបស់គាត់និងសេចក្តីមនុស្សធម៌របស់គាត់បានធ្វើឲ្យរូបគាត់ក្លាយជាមនុស្សម្នាក់ដែលមានគេស្រឡាញ់គ្រប់គ្នាយើងសូមចូលរួមចែករំលែកទុក្ខដ៏ក្រៀមក្រំនេះជាមួយក្រុមគ្រួសាររបស់គាត់យើងមានការដឹងគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះក្រុមគ្រួសាររបស់គាត់ក្រុមគ្រួសាររបស់លោក Nelson Mandela បានធ្វើពហិកម្មច្រើនណាស់ដើម្បីឲ្យប្រជាជនយើងទទួលបានសេរីភាពពេញបរិបូរណ៍អតីតភរិយារបស់គាត់គឺលោកស្រី Winnie Madikizela Mandela កូនរបស់គាត់ចៅរបស់គាត់ចៅទួតរបស់គាត់ព្រមទាំងគ្រួសាររបស់គាត់ទាំងអស់ការគិតរបស់យើងក៏មានចំពោះមិត្តភក្តិរបស់គាត់និងអ្នករួមការងាររបស់គាត់ដែលបានប្រយុទ្ធតស៊ូជាមួយលោក Nelson Mandela ការគិតរបស់យើងក៏មានដែរចំពោះប្រជាជនអាហ្វ្រិកខាងត្បូងគ្រប់រូបដែលនៅថ្ងៃនេះបានបាត់បង់មនុស្សម្នាក់ដ៏សំខាន់របស់ខ្លួនចុងក្រោយការគិតរបស់យើងមានចំពោះប្រជាជនរាប់សិបលាននាក់នៅទូទាំងពិភពលោកដែលបានចាត់ទុកលោក Nelson Mandela ដូចជាសមាជិកម្នាក់នៅក្នុងគ្រួសាររបស់គេនិងក៏បានចាត់ទុកបុព្វហេតុរបស់លោក Nelson Mandela ដូចជាបុព្វហេតុរបស់ពួកគេដែរគឺជាពេលវេលាកាន់ទុក្ខដ៏ក្រៀមក្រំមួយជាតិរបស់យើងបានបាត់បង់កូនប្រុសម្នាក់ដ៏ចំណាន Our nation has lost its greatest son អរគុណគុនធីរ៉ាដែលបានរៀបចំប្រសាសន៍របស់លោកប្រធាននៃអាហ្វ្រិកខាងត្បូងក្រៅពីបានទទួលដំណឹងមរណភាពដ៏ក្រៀមក្រំនេះមេដឹកនាំពិភពលោកកំពុងគោរពវិញ្ញាណក្ខន្ធនិងសម្ដែងការសោកសង្រេងចំពោះវីរបុរសអាហ្វ្រិកលោក Nelson Mandela អគ្គលេខាធិការអង្គការសហប្រជាជាតិមេដឹកនាំអាមេរិកបារាំងនិងអង់គ្លេសរួមទាំងប្រទេសដទៃទៀតមានប្រតិកម្មផ្សេងៗគ្នាចំពោះវីរភាពរបស់លោក Mandela ស៊ុនមេសាជូនព័ត៌មានលម្អិតមេដឹកនាំពិភពលោកបានលើកតម្លៃវីរភាពវីរបុរសអាហ្វ្រិកខាងត្បូងលោក Nelson Mandela ផ្សេងៗគ្នាក្រោយការទទួលមរណភាពអគ្គលេខាធិការអង្គការសហប្រជាជាតិលោកប៉ាន់គីមូនបានលើកឡើងថាលោក Nelson Mandela គឺជាបិតាយុត្តិធម៌និងជាអ្នកស្វែងរកសេចក្តីថ្លៃថ្នូរសន្តិភាពសម្រាប់មនុស្សជាតិលោកបានគីមូន Nelson Mandela was a giant for លោក Nelson Mandela ជាគំរូមហាសាលនៃយុត្តិធម៌មនុស្សជាច្រើននៅលើពិភពលោកបានស្គាល់និងដឹងគុណដល់កម្លាំងប្រយុទ្ធរបស់គាត់ដើម្បីភាពថ្លៃថ្នូររបស់មនុស្សសមភាពនិងសេរីភាពរហូតដល់ពេលនេះនៅសម័យយើងនេះនៅមិនទាន់មាននរណាម្នាក់ដែលបានធ្វើការងារដើម្បីជំរុញតម្លៃនិងឥទ្ធិពលរបស់អង្គការសហប្រជាជាតិទេខ្ញុំមានកិត្តិយសបានជួបគាត់នៅឆ្នាំ2009ខ្ញុំបានអរគុណដល់អ្វីដែលគាត់បានធ្វើនៅក្នុងជីវិតរបស់គាត់បានឆ្លើយតបមកវិញថាគុណូបការៈត្រូវប្រគល់ទៅឲ្យអ្នកផ្សេងទៀតពាក្យនេះខ្ញុំមិនភ្លេចទេហើយក៏មិនភ្លេចដល់ការបូជាជីវិតរបស់គាត់សម្រាប់ពិភពលោកដែរ I will never forget his selflessness ចំណែកឯប្រធានាធិបតីអាមេរិកលោក Barack Obama វិញបាននិយាយថាវីរបុរសអាហ្វ្រិកខាងត្បូងលោក Nelson Mandela រូបនេះគឺជាតំណាងនៃការផ្លាស់ប្ដូរប្រកបដោយវឌ្ឍនភាពមេដឹកនាំអាមេរិកបានគូបញ្ជាក់ថាពិភពលោកបានបាត់បង់វីរបុរសដ៏មានឥទ្ធិពលម្នាក់ដែលហ៊ានលះបង់ចំពោះមនុស្សជាតិនិងពិភពលោកទាំងមូលលោក Obama We will not likely see the likes of Nelson Mandela again ឥស្សរជនដូចជាលោក Mandela យើងប្រហែលជាមិនអាចឃើញមានទៀតទេដូច្នេះគឺយើងរាល់គ្នាដែលត្រូវខិតខំយកគំរូតាមលោកគឺរាល់ការសម្រេចចិត្តរបស់យើងមិនត្រូវធ្វើដោយការស្អប់ប៉ុន្តែត្រូវធ្វើដោយក្តីស្រឡាញ់មិនត្រូវមើលស្រាលថាមនុស្សតែម្នាក់មិនអាចនាំមកនូវការផ្លាស់ប្ដូរធំដុំបានហើយយើងត្រូវតែខិតខំតស៊ូដើម្បីអនាគតមួយភ្លឺស្វាងឲ្យស័ក្តិសមទៅនឹងបេក្ខកម្មរបស់លោក Mandela ក៏ប៉ុន្តែនៅក្នុងពេលនេះគឺជាពេលដែលយើងត្រូវអរគុណចំពោះការដែលពិភពលោកយើងមានមនុស្សដូចជាលោក Mandela លោកជាមនុស្សដែលបានផ្លាស់ប្ដូរប្រវត្តិសាស្ត្របានផ្លាស់ប្ដូរទិសដៅនានារបស់ពិភពលោកយើងឲ្យធ្វើដំណើរឆ្ពោះទៅរកភាពយុត្តិធម៌សូមព្រះប្រទានពរដល់លោកនិងសូមឲ្យលោកបានទៅដល់សុគតិភព ដែលប្រធានាធិបតីបារាំង François Hollande ក៏បាននិយាយដែរថាជ័យលាភីពីរង្វាន់ Nobel សន្តិភាពឆ្នាំ 1993 រូបនេះមិនត្រឹមតែបានចារវីរភាពរបស់ខ្លួនសម្រាប់ប្រជាជនអាហ្វ្រិកខាងត្បូងនោះទេប៉ុន្តែសម្រាប់ពិភពលោកទាំងមូលផងដែរលោក François Hollande C'est très émouvant d'abord de venir à Soweto là où il y a à peine 40 ans នេះគឺជាដំណឹងមួយដ៏គួរឲ្យក្តុកក្តួលខ្លាំងណាស់នៅប្រមាណជា40ឆ្នាំមុននេះកូនក្មេងបានស្លាប់ដើម្បីការពារសេរីភាពនិងសេចក្តីថ្លៃថ្នូររបស់ខ្លួន
នេះគឺជាមេរៀនទី1ដែលទើបតែកន្លងផុតទៅថ្មីនេះតែប៉ុណ្ណោះនៅមិនឆ្ងាយប៉ុន្មានពីយើងប៉ុន្មានទេក៏ប៉ុន្តែនៅមានមេរៀនទី2ដែលយើងនៅមិនទាន់បានបញ្ចប់វានៅឡើយទេនោះគឺការប្រយុទ្ធតស៊ូដើម្បីសេចក្តីថ្លៃថ្នូររបស់មនុស្សដើម្បីសមភាពដើម្បីការគោរពគ្នាទៅវិញទៅមកនិងការយោគយល់គ្នា avec les combats pour la dignité humaine, pour l'égalité, pour le respect, pour la tolérance. នាយករដ្ឋមន្ត្រីអង់គ្លេស David Cameron ក៏មិនបានបង្អង់ក្នុងការលើកសរសើរលោក Nelson Mandela ផងដែរនាយករដ្ឋមន្ត្រីរូបនេះបានលើកឡើងថាការស្លាប់របស់អតីតប្រធានាធិបតីអាហ្វ្រិកខាងត្បូងគឺជាការបាត់បង់ពន្លឺសម្រាប់ពិភពលោកហើយថាលោក Nelson Mandela គឺជាវីរបុរសសម្រាប់មនុស្សទាំងអស់គ្នាសម្រាប់សភាអាហ្វ្រិកខាងត្បូងការទទួលមរណភាពរបស់លោក Nelson Mandela គឺជាការបាត់បង់វីរបុរសនៃសន្តិភាពយុត្តិធម៌និងសមធម៌ហើយថាមួយជីវិតរបស់លោក Nelson Mandela គឺជំរុញឲ្យមានការអភិវឌ្ឍដើម្បីឈានទៅរកការបញ្ចប់ភាពអត់ឃ្លាននិងភាពក្រីក្របព្វជិតសាសនា Desmond Tutu ដែលជាជ័យលាភីសន្តិភាពពិភពលោកឆ្នាំ 1984 វិញបានលើកឡើងថាមិនដែលមានទេនៅក្នុងប្រវត្តិសាស្ត្រដោយលោក Nelson Mandela នេះដែលហ៊ានលះបង់អាយុជីវិតរបស់ខ្លួនប្រឆាំងនឹងរបបយួនខ្នងអាប៉ាតហេតហើយបានដឹកនាំប្រជាជាតិអាហ្វ្រិកខាងត្បូងចេញពីរបបខ្មៅងងឹតមកកាន់យុគសម័យថ្មីពាក្យមួយម៉ាត់របស់មេដឹកនាំពិភពលោកចំពោះលោក Nelson Mandela គឺជាពន្លឺនៃសេចក្តីសង្ឃឹមសម្រាប់ប្រទេសដែលហែកហួរដោយសារអំពើហិង្សាលោកអ្នកស្ដាប់ជីវប្រវត្តិលោក Nelson Mandela បានបង្ហាញថាលោកជាមនុស្សសំខាន់បំផុតសម្រាប់ពិភពលោកដែលជានិមិត្តរូបនៃការរើបំរាស់ពីរបបជិះជាន់ប្រកាន់ពូជសាសន៍និងជាជ័យលាភីរង្វាន់ Nobel សន្តិភាពដែលជាប់ពន្ធនាគារយូរជាងគេនៅក្នុងពិភពលោកមុននឹងលោកឡើងជាប្រធានាធិបតីអាហ្វ្រិកខាងត្បូងញឹមសុផលរៀបរាប់ប្រាប់លោកអ្នកអំពីប្រវត្តិរូបរបស់លោក Nelson Mandela ដូចតទៅលោក Nelson Mandela កើតនៅថ្ងៃទី18ខែកក្កដាឆ្នាំ1918នៅភូមិ Mvezo នៅអាហ្វ្រិកខាងត្បូងលោកមានឈ្មោះពេញគេហៅនៅក្នុងសហគមន៍ដែលលោករស់នៅថា Nelson Rolihlahla Mandela នៅក្នុងជីវិតរបស់លោកបានរៀបអាពាហ៍ពិពាហ៍ចំនួន3ដងរួចមកហើយដោយបច្ចុប្បន្នលោកមានកូនបង្កើតចំនួន10នាក់និងចៅបង្កើតចំនួន17នាក់ក្នុងនាមជាមេធាវីមួយរូបនាឆ្នាំ1944លោក Nelson Mandela បានចូលរួមនៅក្នុងចលនាប្រឆាំងនឹងការរើសអើងពូជសាសន៍ជាមួយគណៈបកសមាជជាតិអាហ្វ្រិកកាលនោះលោក Nelson Mandela បានប្រឈមនឹងការស្លាប់ម្ដងរួចទៅហើយនៅឆ្នាំ1964ដោយលោកបានតស៊ូប្រយុទ្ធប្រឆាំងនឹងរបបអាប៉ាតហេតក្រុមខាងលើបានចាប់រូបលោកជាមួយនឹងបកពួកប្រឆាំង8នាក់ផ្សេងទៀតបន្ទាប់មកពួកគេបានប៉ុនប៉ងដាក់ទោសលោកប្រហារជីវិតតែទីបំផុតលោកបានជាប់នៅក្នុងពន្ធនាគារជិត27ឆ្នាំគិតចាប់តាំងពីឆ្នាំ1964រហូតមកដល់1990ក្នុងអំឡុងពេលជាប់ឃុំឃាំងនៅកោះ Robben ពួកផ្ដាច់ការអាប៉ាតហេតបានបង្ខំឲ្យលោកធ្វើការជាទម្ងន់ក្នុងសិប្បកម្មកាប់ថ្មការងារដោយបង្ខំខាងលើបានបន្សល់ឲ្យលោក Mandela រហូតដល់សពថ្ងៃនេះគឺជំងឺរលាកសួតធ្ងន់ធ្ងរព្រោះកំទេចថ្មបានចូលទៅក្នុងផ្លូវដង្ហើមរបស់លោកនិងជំងឺឆ្លងនានាក្រោមសម្ពាធពីសហគមន៍អន្តរជាតិលោកត្រូវបានរបបអាប៉ាតហេតដោះលែងឲ្យមានសេរីភាពឡើងវិញនាឆ្នាំ1990បន្ទាប់មកលោក Mandela បានទទួលពានរង្វាន់ Nobel សន្តិភាពនាឆ្នាំ1993ស្ដីអំពីការប្រយុទ្ធប្រឆាំងនឹងការរើសអើងពូជសាសន៍ហើយមួយឆ្នាំបន្ទាប់លោកត្រូវបានប្រជាជនអាហ្វ្រិកខាងត្បូងបោះឆ្នោតជ្រើសរើសជាប្រធានាធិបតីស្បែកខ្មៅដំបូងបង្អស់ដោយទទួលបានសម្លេងគាំទ្រ 66%លោក Mandela កាលនោះមកពីគណៈបកសមាជជាតិអាហ្វ្រិក ANC ដែលបកខាងលើមានគោលនយោបាយប្រយុទ្ធប្រឆាំងនឹងការរើសអើងពណ៌សម្បុរជាពិសេសជាបកដែលកាន់អំណាចសពថ្ងៃនៅអាហ្វ្រិកខាងត្បូងផងដែរបន្ទាប់ពីតួនាទីជាប្រធានាធិបតីលោក Mandela ក៏បានក្លាយជារដ្ឋបុរសនិងដឹកនាំប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍មុនពេលដែលលោកចូលនិវត្តន៍ពីជីវិតសាធារណៈនៅឆ្នាំ2004លោក Nelson Mandela ត្រូវបានក្រុមគ្រួសារបញ្ជូនទៅកាន់មន្ទីរពេទ្យនាទីក្រុង Johannesburg ម្ដងហើយម្ដងទៀតកាលពីឆ្នាំ2012និងដើមឆ្នាំ2013នេះដោយជំងឺរលាកសួតធ្ងន់ធ្ងរហើយថ្មីកន្លងទៅនេះគេបានសន្និដ្ឋានថាលោកបានស្ថិតនៅក្នុងដង្ហើមចុងក្រោយទៅហើយគឺលោកអាចបន្តជីវិតដោយការប្រើប្រាស់ខ្យល់ដង្ហើមសព្វនិមិត្តប៉ុណ្ណោះពោលគឺគេចង់ឲ្យលោកបន្តជីវិតរហូតទៅដល់ថ្ងៃខួបកំណើតគម្រប់95ឆ្នាំរបស់លោកកាលពីថ្ងៃទី18កក្កដាឆ្នាំ2013កន្លងទៅនេះកងទ័ពបារាំងប្រមាណ 1200 នាក់នឹងត្រូវប្រមូលផ្ដុំគ្នាបញ្ជូនទៅធ្វើប្រតិបត្តិការនៅអាហ្វ្រិកកណ្ដាលបេសកកម្មនេះមានកម្មវត្ថុនាំសន្តិសុខមកឲ្យអាហ្វ្រិកកណ្ដាលដែលកំពុងរងការកាប់សម្លាប់សងសឹកគ្នាយ៉ាងអនាថា
រដ្ឋធានីបង់ហ្គីទើបឆ្លងកាត់រលកហិង្សាពុំធ្លាប់មានប្រឈមមុខនឹងស្ថានភាពស្ទើរคล้ายជាការប្រឡាយពូជសាសន៍គ្នាដូច្នេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានសម្រេចចិត្តដោយគ្មានបង្អង់អនុញ្ញាតឲ្យបារាំងជួយពង្រឹងសន្តិសុខអៀងសុកមិញរាយការណ៍ពីស្ដារពេលនេះទាហានបារាំងមានគ្នាសរុប650នាក់ឈរជើងនៅក្រុងបង់ហ្គីដោយយកអាកាសយានដ្ឋានធ្វើជាមូលដ្ឋានទ័ពជំនួយបន្ថែម200នាក់ក៏ទើបតែនឹងទៅដល់អាហ្វ្រិកកណ្ដាលកាលពីចុងសប្តាហ៍មុននេះដែលសុទ្ធសឹងជាទ័ពអាកាសទ័ពដឹកជញ្ជូនភស្តុភារនិងជាអ្នករៀបចំធ្វើម្ចាស់ផ្ទះទទួលកងកម្លាំងប្រតិបត្តិការសង្ហ្គារីនេះបានប្រមូលផ្ដុំទាហានបារាំងមកពីគ្រប់ទិសទីក្នុងទ្វីបអាហ្វ្រិកមកជុំនៅអាហ្វ្រិកកណ្ដាលមួយភាគមកពីប្រទេសឆាតនិងមួយភាគទៀតមកពីប្រទេសកាមេរូនកងប្រតិបត្តិការនេះនឹងត្រូវចែកជាពីរក្រុមមួយគឺជាអ្នកចាត់ចែងដឹកនាំនិងមួយក្រុមទៀតគឺជាកងចល័តបំពាក់ទៅដោយរថពាសដៃធ្វើសកម្មភាពខ្លាំងនិងជាក្រុមទី1ដែលបានចូលទៅដល់ប្រទេសអាហ្វ្រិកកណ្ដាលដោយថ្មើរជើងស្របតាមព្រំដែនខាងលិចនៃប្រទេសសូមស្ដាប់ប្រសាសន៍របស់លោក Jean-Yves Le Drian រដ្ឋមន្ត្រីក្រសួងការពារជាតិបារាំង Les forces françaises qui étaient déjà présentes ទាហានបារាំងកំពុងស្ថិតនៅក្នុងអាកាសយានដ្ឋានក្នុងបេសកកម្មមានកម្រិតគឺរក្សាសន្តិសុខវាយន្តហោះនិងដើម្បីការពារជនសន្តិសុខជនជាតិបារាំងដែលរស់នៅទីនោះសង្កាត់ពាណិជ្ជកម្មនយោបាយដូចជាស្ថានទូតបរទេសឬក៏ជាសង្កាត់ដែលមានមនុស្សរស់នៅផ្ដុំគ្នាច្រើននៅយប់មិញកងកម្លាំងបានធ្វើល្បាតពេញរដ្ឋធានីស្ថានភាពក៏បានស្ងប់ស្ងាត់ហើយថ្ងៃនេះយើងរងចាំការមកដល់នៃកងកម្លាំងអាហ្វ្រិកផ្សេងទៀតដែលនឹងត្រូវមកសហការជាមួយកងទ័ពបារាំង avec les forces françaises ពីពេលនេះទៅថ្ងៃមុខកងពលមួយក្រុមទៀតនឹងចេញធ្វើសកម្មភាពដោយមានខ្លះជាកងកុម្ម៉ង់ដូពិសេសធ្លាប់មានទម្លាប់ជាកងទ័ពប្រយុទ្ធជើងមុខវាប្រហារចំចំណុចក្តៅដើម្បីបើកផ្លូវមុនគេហើយដើម្បីគ្រប់គ្រងស្ថានភាពឲ្យបានទូលំទូលាយក្នុងផ្ទៃប្រទេសទាហានបារាំងក៏នឹងត្រូវដាក់ពង្រាយនៅក្រៅរដ្ឋធានីដែរបេសកកម្មបារាំងនេះបានប្រែប្រួលទៅតាមសភាពការនារយៈពេលប៉ុន្មានម៉ោងចុងក្រោយពីមុនក្នុងពេលរងចាំសេចក្តីសម្រេចចិត្តរបស់អង្គការសហប្រជាជាតិបារាំងនិយាយតែអំពីការជួយពង្រឹងកម្លាំងកងទ័ពអាហ្វ្រិកមុខប៉ុណ្ណោះក៏ប៉ុន្តែការកាប់សម្លាប់សងសឹកគ្នាបានរាលដាលដល់រដ្ឋធានីបានរុញច្រានបេសកកម្មបារាំងឲ្យឈរនៅជួរមុខឆ្លើយនឹងសំណួរថាតើពេលនេះបារាំងកំពុងតែជាប់សង្គ្រាមពីរនៅអាហ្វ្រិកពលគឺនៅម៉ាលីនិងអាហ្វ្រិកកណ្ដាលឬមិនមែនទេប្រតិបត្តិការនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលមានលក្ខណៈខុសពីនៅក្នុងប្រទេសម៉ាលីយើងស្ដាប់ប្រសាសន៍របស់លោក François Hollande ប្រធានាធិបតីបារាំង Aujourd'hui dans des circonstances très différentes បេសកកម្មនៅអាហ្វ្រិកកណ្ដាលខុសពីនៅម៉ាលីបារាំងទៅធ្វើប្រតិបត្តិការដើម្បីបញ្ជាមហន្តរាយមនុស្សធម៌ខ្ញុំមានទំនុកចិត្តទាំងស្រុងលើកងយោធាបារាំងក្នុងបេសកកម្មនេះដែលជាអន្តរាគមន៍លឿនខ្លីនិងដែលគ្មានហេតុផលអ្វីត្រូវអស់បន្លាយពេលយូរទេខ្ញុំជឿជាក់ថានឹងមានជោគជ័យ Et je suis sûr de son succès សូមបញ្ជាក់ថាកាលពីខែមករាឆ្នាំ2012បារាំងបានបញ្ជូនកម្លាំងទ័ពបន្ទាន់ទៅសង្គ្រោះម៉ាលីដែលត្រូវធ្វើសង្គ្រាមកម្ចាត់ពួកភេរវជនអ៊ីស្លាមជ្រុលនិយមនិងបណ្ដេញពួកនេះពីភាគខាងជើងប្រទេសម៉ាលីបន្ទាប់មកទើបមានកងទ័ពអាហ្វ្រិកនិងកងទ័ពមុខអង្គការសហប្រជាជាតិមកបន្តបេសកកម្មរួមគ្នាចំណែកនៅក្នុងករណីសាធារណរដ្ឋអាហ្វ្រិកកណ្ដាលវិញប្រតិបត្តិការបារាំងមានរូបភាពផ្សេងប៉ារីនិយាយអំពីអន្តរាគមន៍រក្សាសន្តិសុខជួយប្រជាជនស៊ីវិលហើយគ្មានសត្រូវវាយប្រហារចំច្បាស់លាស់ទេមិនដឹងថាជាពួកឧទាមាសេលេកាដែលជួយជ្រោមជ្រែងប្រធានាធិបតីឲ្យកាន់អំណាចនាពេលបច្ចុប្បន្នឬក៏ជាក្រុមប្រដាប់អាវុធកងស្វ័យការពារដែលបង្កអសន្តិសុខនិងភាពភ័យខ្លាចដល់បណ្ដាជនទូទៅនៅភូមិនេះចំពោះអ្នកកាន់សាសនាគ្រិស្តឬក៏នៅភូមិនោះចំពោះអ្នកកាន់សាសនាអ៊ីស្លាមក្រសួងការបរទេសរបស់ហ្វីលីពីននៅថ្ងៃសុក្រនេះបានចេញសេចក្តីថ្លែងការណ៍មួយឲ្យដឹងថាប្រជាជនហ្វីលីពីនចំនួន7នាក់បានស្លាប់នៅក្នុងការវាយប្រហារយោធានៅក្នុងប្រទេសយេម៉ែនក្រោយហេតុការណ៍នេះរដ្ឋមន្ត្រីការបរទេសហ្វីលីពីនក៏បានអំពាវនាវដល់រដ្ឋាភិបាលប្រទេសយេម៉ែនឲ្យស្វែងរកយុត្តិធម៌និងចាត់វិធានការជាបន្ទាន់ដើម្បីការពារសុវត្ថិភាពដល់ប្រជាជនហ្វីលីពីននិងជនបរទេសជាច្រើនអ្នកផ្សេងទៀតដែលកំពុងមានវត្តមាននៅប្រទេសយេម៉ែននាពេលបច្ចុប្បន្ននេះអំពីប្រទេសអូស្ត្រាលីលោកនាយករដ្ឋមន្ត្រីអូស្ត្រាលី Tony Abbott ឲ្យដឹងនៅថ្ងៃសុក្រនេះថាអូស្ត្រាលីនឹងមិនឈប់ធ្វើចារកិច្ចលើប្រទេសឥណ្ឌូនេស៊ីឡើយប៉ុន្តែអូស្ត្រាលីនឹងចាប់ផ្ដើមកសាងខ្លួនឲ្យคล้ายទៅជាដៃគូដែលគួរឲ្យទុកចិត្តបានរបស់ឥណ្ឌូនេស៊ីឡើងវិញរបាយការណ៍កាលពីខែមុនទម្លាយឲ្យដឹងថាអ្នកស៊ើបការសម្ងាត់អូស្ត្រាលីបានលួចស្ដាប់ទូរស័ព្ទរបស់លោកប្រធានាធិបតីឥណ្ឌូនេស៊ី Susilo Bambang Yudhoyono ភរិយារបស់លោកនិងអ្នកជំនិតរបស់លោកជាច្រើនអ្នកផ្សេងទៀតព័ត៌មាននេះបានធ្វើឲ្យទំនាក់ទំនងរវាងអូស្ត្រាលីនិងឥណ្ឌូនេស៊ីល្អក់កកកាលពីថ្ងៃប្រហោះម្សិលមិញនេះប្រមុខការទូតនៃប្រទេសទាំងពីរបានព្រមព្រៀងគ្នាបង្កើតខ្សែទូរស័ព្ទបន្ទាន់ Hotline ក្នុងការតាក់ទងគ្នាដើម្បីស្ដារទំនុកចិត្តរវាងគ្នាឡើងវិញ
Thu Barang RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុ និងកំពង់ចាម 94.5 MHz លោកអ្នកសាជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបងគឺជានាទីភ្ញៀវប្រចាំថ្ងៃនេះប៉ែនបូណាបានសម្ភាសលោកជាងសុខានាយកប្រតិបត្តិអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនយកលោកជាងសុខាដែលបានអះអាងថាជោគវាសនាប្រទេសជាតិស្ថិតក្នុងកណ្ដាប់ដៃយុវជនបន្ទាប់មកទៀតគឺជានាទីបទយោកាថ្ងៃនេះសួងសុភារីសូមលើកឡើងពីការប្រគំតន្ត្រីនៅចំកណ្ដាលប្រាសាទអង្គរវត្តទទួលបានការចាប់អារម្មណ៍ខ្លាំងពីទស្សនិកជនគ្រប់ជាតិសាសន៍និងនៅចំបញ្ចប់កម្មវិធីរបស់យើងគឺជានាទីសហគមន៍ខ្មែរនៅប្រទេសបារាំងនៅថ្ងៃនេះជាងបុប្ផានឹងរៀបរាប់លោកអ្នកអំពីបទពិសោធន៍របស់កូនខ្មែរ2នាក់នៅប្រទេសបារាំងដែលត្រូវរស់នៅក្នុងសង្គមមួយលាយឡំដោយវប្បធម៌ពីរខុសគ្នាស្រឡះគឺវប្បធម៌ខ្មែរនិងវប្បធម៌បារាំងភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនៅថ្ងៃនេះគឺលោកជាងសុខានាយកប្រតិបត្តិអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនក្នុងកិច្ចសម្ភាសជាមួយវិទ្យុបារាំងអន្តរជាតិលោកជាងសុខាបានអះអាងថាបច្ចុប្បន្នប្រទេសកម្ពុជាមានយុវជនអាយុពី15ដល់30ឆ្នាំជាង4លាននាក់ចំនួននេះអាចឲ្យគេនិយាយបានថាជោគវាសនាប្រទេសជាតិស្ថិតក្នុងកណ្ដាប់ដៃរបស់យុវជនលោកបន្តទៀតថាកម្ពុជាមានសំណាងដោយសារតែមានកំណើនយុវជនខ្ពស់ជាងបណ្ដាប្រទេសក្នុងតំបន់ប៉ុន្តែយុវជនមិនសូវមានឱកាសក្នុងការចូលរួមក្នុងការអភិវឌ្ឍប្រទេសជាតិនៅឡើយសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍របស់ប៉ែនបូណាជាមួយលោកជាងសុខាដូចតទៅលោកជាងសុខាខ្ញុំសូមជម្រាបសួរបាទជម្រាបសួរអរគុណលោកដែលបានផ្ដល់កិច្ចសម្ភាសន៍ជាមួយវិទ្យុបារាំងអន្តរជាតិ RFI ហើយនឹងបានអញ្ជើញមកដល់បន្ទប់ស្ទូឌីយោរបស់វិទ្យុយើងតែម្ដងនៅពេលនេះប្រធានបទដែលយើងនឹងជជែកគ្នានៅពេលនេះគឺស្ដីអំពីការជំរុញយុវជននឹងឲ្យចូលរួមសកម្មភាពសង្គមនឹងកាន់តែខ្លាំងដោយសារតែលោកជានាយកអង្គការកម្មវិធីអភិវឌ្ឍធនធានមនុសហៅកាត់ថា YODP អង្គការរបស់លោកបានធ្វើសកម្មភាពជាច្រើននៅក្នុងន័យជំរុញលើកទឹកចិត្តឲ្យយុវជននឹងចូលរួមកាន់តែសកម្មនៅក្នុងសកម្មភាពសង្គមជាបឋមខ្ញុំចង់ដឹងថាតើហេតុអ្វីបានជាអង្គការរបស់លោកផ្ដោតទៅលើបញ្ហាយុវជនបាទសូមអរគុណតាមពិតទៅនៅក្នុងបរិបទកម្ពុជាយើងបច្ចុប្បន្ននេះគឺជាទូទៅយើងបានទទួលស្គាល់អំពីកំណើនរបស់យុវជននៅក្នុងប្រទេសកម្ពុជាមកដល់នេះមានរហូតដល់ជាង4លាននាក់បើយើងចាប់រាប់ពីអាយុពី15ទៅ30ឆ្នាំហើយចំនួនយុវជននេះគឺជាចំនួនមួយដែលយើងអាចកំណត់បានថាជោគវាសនានៃប្រទេសជាតិអាចគិតថានៅក្នុងកណ្ដាប់ដៃរបស់យុវជនហើយយើងអាចនិយាយបានទៀតថាកម្ពុជាគឺជាប្រទេសមួយដែលមានសំណាងដោយសារតែមានកំណើនរបស់យុវជននឹងគឺខ្ពស់ជាងគេនៅក្នុងបណ្ដាប្រទេសផ្សេងទៀតនៅក្នុងតំបន់ត្រង់ចំណុចនេះហើយដែលយើងនៅក្នុងដំណើរការនៃការអភិវឌ្ឍយើងមិនអាចបំភ្លេចបានទេអំពីតួនាទីរបស់យុវជនក្នុងការចូលរួមធ្វើឲ្យមានការផ្លាស់ប្ដូរឬក៏ភាពប្រសើរឡើងនៃស្ថានភាពនយោបាយក៏ដូចជាសេដ្ឋកិច្ចបាទដែលចាប់តាំងពីកកើតមកតែអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជន YODP បានបណ្ដុះបណ្ដាលយុវជនបានប៉ុន្មានហើយលើផ្នែកអ្វីឲ្យពិតប្រាកដណាតាមពិតទៅអង្គការនេះកើតតាំងឆ្នាំ1992មកដល់ពេលនេះគឺមានអាយុ21ឆ្នាំហើយអញ្ចឹងយូរមែនតើហើយយើងបានធ្វើការជាមួយយុវជនជិត 60000 នាក់រួចមកហើយដែលយុវជនទាំងនោះមកពីប្រហែលជា20ខេត្តក្រុងនិងមកពីសាកលវិទ្យាល័យចំនួន32សាកលវិទ្យាល័យពាក់ព័ន្ធជាមួយនឹងអ្វីដែលគាត់ទទួលបានអំពីការចូលរួមសកម្មភាពជាមួយនឹងអង្គការនេះគឺផ្ដោតសំខាន់ទៅលើសមត្ថភាពនៃការវិភាគអំពីបញ្ហាដែលនៅជុំវិញគាត់ជាពិសេសតាក់ទងទៅនឹងបរិបទនយោបាយសង្គមក៏ដូចជាសេដ្ឋកិច្ចដែលមានឥទ្ធិពលជាប្រចាំឥទ្ធិពលទៅលើជីវិតប្រចាំថ្ងៃរបស់គាត់ហើយថាតើគាត់អាចចូលរួមក្នុងការឆ្លើយតបជាមួយនឹងបញ្ហាដែលកើតជុំវិញខ្លួននឹងយ៉ាងដូចម្ដេចអញ្ចឹងនិយាយឲ្យខ្លីគឺថាអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជននេះផ្ដោតសំខាន់ទៅលើការបណ្ដុះភាពជាពលរដ្ឋសកម្មទៅដល់យុវជនកម្ពុជាបាទហើយនៅចុងសប្តាហ៍នេះអង្គការរបស់លោកបានបើកវគ្គបណ្ដុះបណ្ដាលរយៈពេល2ថ្ងៃដើម្បីពង្រឹងសមត្ថភាពយុវជនឲ្យចូលរួមកាន់តែសកម្មនៅក្នុងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានតែហេតុអ្វីបានជាលោកចាប់អារម្មណ៍ចង់ឲ្យយុវជនចូលរួមក្នុងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានបើសិនជាយើងយោងទៅលើរបាយការណ៍នៃការសិក្សាស្រាវជ្រាវរបស់អង្គការសហជីវជាតិ UNDP នៅឆ្នាំ2010បានបង្ហាញឲ្យឃើញថាយុវជនមានតែ 8% ទេដែលគាត់ធ្លាប់និយាយជាសាធារណៈ
បាទហើយអញ្ចឹងហើយនៅក្នុងឆ្នាំ2013នេះយើងឃើញសន្ទុះរបស់យុវជនក្នុងការចូលរួមចំណែកបញ្ចេញនៅមតិយោបល់តាមប្រព័ន្ធសង្គមក៏ដូចជាប្រព័ន្ធផ្សព្វផ្សាយផ្សេងៗទៀតហាក់បីដូចជាកើនឡើងគួរឲ្យកត់សម្គាល់អញ្ចឹងហើយត្រង់ចំណុចនេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋក៏ដូចជាយុវជនទទួលបានព័ត៌មានកាន់តែប្រសើរជាងមុនអំពីបញ្ហាសង្គមអញ្ចឹងហើយដើម្បីចូលរួមចំណែករក្សានៅការផ្លាស់ប្ដូរឥរិយាបថរបស់យុវជនក្នុងការចូលរួមលើកឡើងនៅបញ្ហាសង្គមជាសាធារណៈនេះអង្គការកម្មវិធីអវត្តធនធានយុវជនកាត់តវ៉ារភីនេះគឺមើលឃើញថាតួនាទីរបស់ប្រព័ន្ធផ្សព្វផ្សាយគឺមានសារៈសំខាន់មែនទែនក្នុងការផ្ដល់ឱកាសឲ្យយុវជនអាចបញ្ចេញនៅកង្វល់របស់គាត់ក៏ដូចជាបញ្ហាផ្ទាល់ខ្លួនរបស់គាត់ទៅដល់សាធារណជនអញ្ចឹងហើយវគ្គដែលយើងបានធ្វើនៅព្រឹកមិញនេះហើយនឹងបន្តទៅថ្ងៃស្អែកអំពីការពង្រឹងសមត្ថភាពរបស់យុវជនឲ្យយល់ដឹងអំពីប្រព័ន្ធផ្សព្វផ្សាយហ្នឹងគឺវាមានតួនាទីសំខាន់ហើយគិតថានឹងអាចលើកទឹកចិត្តយុវជនឲ្យចូលរួមសកម្មជាមុនផងដែរបាទជាទូទៅទាំងអង្គការសង្គមស៊ីវិលទាំងបកប្រឆាំងក៏ដូចជាបកកណ្ដាលអំណាចហ្នឹងសុទ្ធតែបានបង្ហាញពីសារៈសំខាន់នៃការលើកកម្ពស់យុវជនឲ្យចូលរួមនៅក្នុងសកម្មភាពសង្គមក៏ដូចជានឹងសកម្មភាពនយោបាយក៏ប៉ុន្តែនៅលើស្ថានភាពជាក់ស្ដែងវិញយើងឃើញថាយុវជនត្រូវគេទុកនៅជួរក្រោយតែរហូតមកបើតាមយោបល់របស់លោកតើហេតុអ្វីបានជាអ្នកនយោបាយខ្មែរយើងនឹងមិនចង់ឲ្យយុវជននឹងចេញឈរនៅជួរមុខឲ្យបានច្រើននៅក្នុងរឿងនេះមានពីរចំណុចសំខាន់ទីមួយគឺតាក់ទងទៅនឹងកត្តាវប្បធម៌ដែលគិតថាក្មេងៗមិនមានចំណេះដឹងគ្រប់គ្រាន់ក្មេងៗមិនមានបទពិសោធន៍អញ្ចឹងហើយរាល់កិច្ចការសង្គមជាកិច្ចការរបស់មនុស្សចាស់អញ្ចឹងត្រង់ចំណុចនេះហើយដែលជាកត្តាមួយដែលជំរុញឲ្យយុវជននឹងមិនត្រូវបានរាប់បញ្ចូលនៅក្នុងដំណើរការនៃការអភិវឌ្ឍឬក៏ជាពិសេសទៅក្នុងដំណាក់កាលនៃការសម្រេចចិត្តមួយវិញទៀតតាក់ទងជាមួយនឹងបញ្ហាអំណាចឬក៏ប្រយោជន៍យើងឃើញថាយុវជនមិនត្រូវបានរាប់បញ្ចូលទៅក្នុងសកម្មភាពនៃការសម្រេចចិត្តហ្នឹងគឺដោយសារយើងឃើញថាជាទូទៅការធ្វើនយោបាយនៅកម្ពុជាវាទាមទារឲ្យបុគ្គលដែលចូលរួមនៅក្នុងចំណែកនយោបាយឬក៏សមាជិករបស់គណៈបកនយោបាយហ្នឹងជាបុគ្គលដែលមានទ្រព្យធនទើបអាចជំរុញដំណើរការបករបស់ខ្លួនហ្នឹងទៅមុខអញ្ចឹងហើយបើយើងក៏លេចទៅមើលយុវជនយើងឃើញថាយុវជនក៏មានចំណេះដឹងច្រើននៅពេលបច្ចុប្បន្នបើធៀបជាមួយនឹងពេលមុនប៉ុន្តែពួកគាត់មិនត្រូវបានផ្ដល់ឱកាសឲ្យចូលរួមយ៉ាងសកម្មទេត្រង់ចំណុចនេះហាក់បីដូចជាផ្ទុយទៅជាមួយនឹងទស្សនៈដែលនិយាយថាយុវជនមានតួនាទីសំខាន់ណាស់សម្រាប់ការអភិវឌ្ឍប្រទេសជាតិយុវជនជាសសរទ្រូងប៉ុន្តែផ្ទុយទៅវិញដោយលោកបានមានប្រសាសន៍មិញហ្នឹងហាក់បីដូចជាដាក់យុវជននៅជួរក្រោយអញ្ចឹងហើយខ្ញុំមើលទៅតាក់ទងត្រង់ចំណុចនេះគឺតាក់ទងជាមួយនឹងផលប្រយោជន៍ឬក៏អំណាចហ្នឹងតែម្ដងបាទយ៉ាងណាក៏ដោយយើងឃើញថាសមត្ថភាពរបស់យុវជនយើងនោះក៏អាចជាកត្តាចម្បងមួយដែរនៅក្នុងការធ្វើឲ្យអ្នកនយោបាយជំនាន់មុននោះលោកមិនសូវទុកចិត្តតើអាចមកពីយុវជនខ្លួនឯងទេពីព្រោះថាយុវជនជាច្រើនដូចជាមិនសូវខ្វាយខ្វល់ពីបញ្ហាសង្គមនិងនយោបាយហើយក៏មិនបានបង្ហាញពីសមត្ថភាពឬក៏ភាពជាអ្នកដឹកនាំនោះគ្រប់គ្រាន់ដល់អ្នកដឹកនាំនយោបាយជំនាន់មុនចំណុចនេះបើយើងមើលឲ្យខ្លីទៅហាក់បីដូចជាត្រឹមត្រូវតាក់ទងជាមួយនឹងសមត្ថភាពរបស់យុវជនប៉ុន្តែបើសិនយើងក៏លេចទៅមើលប្រវត្តិសាស្ត្រនៅប្រទេសកម្ពុជាយើងចាប់តាំងឆ្នាំ79គឺការរៀបចំសង្គមមិនមានជាអ្នកដែលមានចំណេះដឹងជ្រាលជ្រៅទេចឹងហើយចាប់ផ្ដើមពីចំណេះដឹងតិចតួចអញ្ចឹងហើយមកដល់បច្ចុប្បន្ននេះបើយើងប្រៀបធៀបមនុស្សនៅក្នុងសម័យនោះហើយនឹងយុវជននៅក្នុងសម័យនេះយើងឃើញថាយុវជនជាច្រើនដែលគាត់ទទួលបានការអប់រំមកពីក្រៅប្រទេសគាត់មានសមត្ថភាពខ្ពស់ក្នុងការដឹកនាំប្រទេសជាតិផងដែរនេះគឺជាចំណុចទី1ចំណុចទី2វាតាក់ទងជាមួយនឹងការផ្ដល់ឱកាសបទពិសោធន៍ឬក៏ចំណេះដឹងហ្នឹងគឺតាក់ទងជាមួយនឹងការផ្ដល់ឱកាសដែរបើសិនជាយុវជនមិនត្រូវបានផ្ដល់ឱកាសឲ្យចូលរួមទេពេលនោះថាតើយុវជននឹងអាចប្រើប្រាស់សមត្ថភាពគាត់យ៉ាងដូចម្ដេចជាទូទៅយើងតែងតែដាក់បន្ទុកទៅលើយុវជនថាយុវជនមិនមានសមត្ថភាពយុវជនហាក់បីដូចជាខ្វះសីលធម៌ប៉ុន្តែយើងក្រឡេកមើលថាតើការអប់រំយុវជនចេញមកពីកុមារដែលកើតមកកដាសអញ្ចឹងហើយការដែលបំពាក់ចំណេះដឹងឲ្យគាត់ការដែលបំពាក់សិលធម៌ឲ្យគាត់គឺវាតាក់ទងជាមួយនឹងយន្តការឬក៏រចនាសម្ព័ន្ធឬក៏ប្រព័ន្ធរបស់សង្គមនឹងឯងអញ្ចឹងហើយត្រង់ចំណុចនេះយើងអាចនិយាយបានថាវាមួយផ្នែកគឺពាក់ព័ន្ធជាមួយនឹងការខំប្រឹងប្រែងរបស់យុវជនប៉ុន្តែអ្វីដែលជាកត្តាជំរុញសំខាន់នោះថាតើសង្គមបានរៀបចំប្រព័ន្ធដើម្បីបំពាក់នៅសមត្ថភាពនិងចំណេះដឹងឲ្យយុវជនខ្លាយទៅជាមនុស្សមួយដែលមានលក្ខណៈសកម្មហើយមានភាពជាអ្នកដឹកនាំដើម្បីចូលរួមចំណែកជាមួយនឹងអ្នកដឹកនាំនៅ
ក្នុងប្រទេសបច្ចុប្បន្ននេះយ៉ាងដូចម្ដេចបាទបើយើងងាកទៅមើលការសិក្សាហើយនឹងការងាររបស់យុវជនវិញយើងឃើញថាយុវជនជាច្រើននោះបានត្អូញត្អែពីការលំបាករកការងារនៅពេលបញ្ចប់ការសិក្សាផ្ទុយទៅវិញក្រុមហ៊ុនឬក៏ស្ថាប័នជាច្រើនបានត្អូញត្អែពីការលំបាកក្នុងការស្វែងរកបុគ្គលិកដែលមានសមត្ថភាពខ្ពស់ដើម្បីធ្វើការនិច្ចនៃការនេះហាក់ដូចជាបង្ហាញថាកង្វះសមត្ថភាពរបស់យុវជនយើងនោះនៅតែជាបញ្ហាមួយសម្រាប់ការរកការងារធ្វើរបស់យុវជនដែលបញ្ចប់ការសិក្សាតែលោកយល់ឃើញដូចម្ដេចទៅវិញចំពោះបញ្ហានេះបាទជាទូទៅបច្ចុប្បន្ននេះយើងទទួលស្គាល់ថាការបណ្ដុះបណ្ដាលនៅសមត្ថភាពរបស់យុវជនដើម្បីឆ្លើយតបទៅនឹងតម្រូវការទីផ្សារការងារក៏ដូចជាតម្រូវការរបស់ក្រុមហ៊ុនហាក់ដូចជាវាមិនស៊ីសង្វាក់គ្នាត្រង់ចំណុចនេះហើយដែលបង្កើតនៅបន្ទុកថែមទៀតទៅលើអ្នកដែលរកការងារធ្វើអញ្ចឹងហើយធ្វើឲ្យកំណើននៃអ្នកពិបាករកការងារធ្វើកាន់តែច្រើនឡើងប៉ុន្តែទោះបីជាយ៉ាងនេះក៏ដោយយើងឃើញថាទីផ្សារការងារហ្នឹងវាមិនទាន់មានលក្ខណៈគ្រប់គ្រាន់សម្រាប់យុវជនយើងនៅឡើយទេវានៅមានលក្ខណៈចង្អៀតបើយើងមើលដោយឡែកទៅលើចំណុចមួយវាហាក់បីដូចជាខ្វះធនធានមនុស្សទៅតាក់ទងនឹងជំនាញពិតប្រាកដណាមួយប៉ុន្តែបើយើងមើលជារួមទីផ្សារការងារហ្នឹងស្ថិតនៅក្នុងស្ថានភាពមួយដែលចង្អៀតមែនទែនឧទាហរណ៍ថាយុវជនដែលធ្វើចំណាក់ស្រុកទៅក្រៅប្រទេសជួនកាលទៅធ្វើកិច្ចការដែលសាមញ្ញទេមិនមានជាកិច្ចការដែលត្រូវការជំនាញខ្ពស់ទេប៉ុន្តែហេតុអីបាននៅកម្ពុជាយើងមិនអាចស្រូបយកយុវជនទាំងអស់នោះបានយុវជន50-60 ម៉ឺននាក់ដែលធ្វើចំណាក់ស្រុកទៅក្រៅប្រទេសគាត់ទៅធ្វើការដែលមិនតម្រូវជំនាញខ្ពស់មែនទែនទេប៉ុន្តែចំណែកស្រុកយើងគឺអត់មានអាហ្នឹងគឺអ្វីដែលជាបញ្ហាប្រឈមគឺតាក់ទងជាមួយនឹងស្តង់ដារនៃប្រាក់ខែទៅវិញឯកម្រិតឬក៏ទំហំនៃប្រាក់ខែរបស់គាត់ហ្នឹងវាមានកម្រិតទាបដែលធ្វើឲ្យគាត់ហ្នឹងមិនអាចបំពេញការងារនៅក្នុងប្រទេសបានអញ្ចឹងកន្លែងនេះយើងមិនអាចថាយុវជនហ្នឹងនៅមានកម្រិតនៃចំណេះដឹងនឹងទៀតទាំងស្រុងទេគឺវាតាក់ទងជាមួយនឹងទំហំទីផ្សារការងារនៅមានលក្ខណៈចង្អៀតបាទបើតាមបទពិសោធន៍របស់លោកដែលធ្លាប់ធ្វើការជាមួយនឹងយុវជននឹងជាង20ឆ្នាំមកហើយនោះតើលោកសង្កេតឃើញថាយុវជនខ្មែរយើងនឹងមានសេចក្តីក្លាហានគ្រប់គ្រាន់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការហក់ចូលក្នុងឆាកនយោបាយច្រើនទេឬមួយក៏នៅមានចំនួនតិចតួចនៅឡើយបើយើងមើលជាលក្ខណៈដោយឡែកមានន័យថាយើងមើលទៅលើបុគ្គលម្នាក់តាមបទពិសោធន៍គាត់ហាក់បីដូចជាមានឆន្ទៈក្នុងការចូលរួមសង្គមប៉ុន្តែវាមានរនាំងសង្គមដែលបាំងមិនឲ្យគាត់ពន្លិចនៅភាពក្លាហានរបស់គាត់ក្នុងការចូលរួមត្រង់ចំណុចនេះហើយដែលនៅឆ្នាំ2013នេះគឺជារឿងនឹកស្មានមិនដល់ដែលសន្ទុះរបស់យុវជនចូលរួមខ្លាំងអញ្ចឹងហើយកន្លែងហ្នឹងហើយដែលខ្ញុំលើកថាវាបង្កប់ដែលធ្វើឲ្យមហាជនមើលមិនឃើញបេះដូងរបស់យុវជនពិតប្រាកដថាតើយុវជនបេះដូងរបស់យុវជនវាបង្កប់បែបម៉េចតាមពិតគាត់ត្រៀមខ្លួនជាស្រេចក្នុងការចូលរួមឲ្យតែបរិយាកាសសង្គមហ្នឹងវាអំណោយផលឲ្យមានការចូលរួមអញ្ចឹងហើយយើងឃើញថាជាទូទៅគាត់តែងតែមានអារម្មណ៍ថាគាត់រស់នៅក្នុងបរិបទមួយនៃការភ័យខ្លាចនៃពាក់ព័ន្ធជាមួយនឹងនយោបាយប៉ុន្តែបើយើងមើលឲ្យស៊ីជម្រៅទៅក្នុងបេះដូងរបស់គាត់ហាក់បីដូចជាចង់លោតចូលប្រឡូកនៅក្នុងហ្នឹងអញ្ចឹងត្រង់ចំណុចនេះខ្ញុំមើលឃើញថាកាលណាបរិយាកាសសង្គមនឹងវាមានការលើកទឹកចិត្តការសន្ទុះនៃការចូលរួមរបស់យុវជននឹងគឺកាន់តែខ្លាំងជាក់ស្ដែងដូចជាឆ្នាំ2013នេះជាដើមបាទដោយសារតែអស់ពេលខ្ញុំសូមសួរសំណួរចុងក្រោយថាតើអ្វីទៅជាសាររបស់លោកទៅកាន់យុវជនហើយនឹងទៅកាន់អ្នកនយោបាយក៏ដូចជាមនុស្សចាស់ចំនួនមុនហ្នឹងដើម្បីធ្វើម៉េចឲ្យមានការលើកកម្ពស់សកម្មភាពយុវជនហ្នឹងនៅក្នុងសង្គមហើយនឹងនយោបាយឲ្យបានច្រើនជាងនេះនៅក្នុងប្រទេសកម្ពុជាគឺភាពដាច់កង់កង់នៃរបបនយោបាយធ្វើឲ្យមានភាពដាច់កង់កង់នៃសិលធម៌ធ្វើឲ្យមានគំនិតនៃការរើសអើងរវាងមនុស្សចាស់និងយុវជនអញ្ចឹងហើយត្រង់ចំណុចនេះបើយើងទៅមើលទៅលើទ្រឹស្ដីនៃការអប់រំវិញវាគេចង់និយាយថាគឺជាការផ្ទេរចំណេះដឹងពីមនុស្សមួយទៅមនុស្សមួយពីមនុស្សជំនាន់មួយទៅជំនាន់មួយអញ្ចឹងហើយជាសំណូមពររបស់ខ្ញុំសម្រាប់មនុស្សចាស់គួរកុំរើសអើងជាមួយនឹងសកម្មភាពឬក៏អាកប្បកិរិយារបស់យុវជនព្រោះការដែលខុសឆ្គងម្ដងមិនមានជាកំហុសទេប៉ុន្តែវាជាបទពិសោធន៍សម្រាប់ឲ្យយុវជនហ្នឹងពង្រឹងខ្លួនឯងទៅមុខអញ្ចឹងហើយដាច់ខាតត្រូវតែទទួលស្គាល់អាភាពខុសឆ្គងម្ដងម្កាលរបស់យុវជនដើម្បីពង្រឹងខ្លួនទៅមុខឯចំណែកយុវជនវិញយើងមិនចាំបាច់អង្គុយរងចាំតែឱកាសដែលមកដល់ដើម្បីយើងចូលរួមនៅក្នុងកិច្ចការសង្គមទេព្រោះសង្គមនេះគឺជាសង្គមសម្រាប់មនុស្ស
រួមទាំងអស់គ្នាសម្រាប់ខ្លួនឯងសម្រាប់គ្រួសារសហគមន៍និងទាំងអស់គ្នាអញ្ចឹងហើយយើងគឺជាផ្នែកមួយនៃសង្គមយើងគឺជាផ្នែកមួយនៃបញ្ហាយើងគឺជាផ្នែកមួយនៃដំណោះស្រាយអញ្ចឹងយើងដាច់ខាតមិនត្រូវរងចាំឱកាសដែលមកដល់ហើយយើងត្រូវចេះបង្កើតឱកាសដោយខ្លួនឯងដើម្បីចូលរួមចំណែកនៅក្នុងការអភិវឌ្ឍសង្គមបាទខ្ញុំសូមថ្លែងអំណរគុណសាជាថ្មីចំពោះលោកជាងសុខានាយកអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជន YODP ដែលបានចំណាយពេលវេលាផ្ដល់កិច្ចសម្ភាសជាមួយវិទ្យុបារាំងអន្តរជាតិអរគុណហើយនឹងសូមជម្រាបលាលោកបាទសូមអរគុណអរគុណបូណាចំពោះនីតិភ្ញៀវប្រចាំថ្ងៃបាញ់នេះលោកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE បទយូហ្គាការប្រគំតន្ត្រី Fundamentus ព្រឹត្តិការណ៍ក្តីសុបិនឆ្នាំ2013ដែលមានឈ្មោះថា Le Chorus បានបញ្ចប់ការសម្ដែងយប់ទី1ប្រកបដោយភាពជោគជ័យព្រោះថាអ្នកចូលរួមទស្សនាគ្រប់គ្នាមានទឹកមុខញញឹមរីករាយនិងសាទរចំពោះការសម្ដែងរបៀបសហសម័យដែលជាការច្របាច់បញ្ចូលគ្នារវាងរបាំបុរាណខ្មែរជាមួយតន្ត្រីរបស់ក្រុមតន្ត្រីករបារាំងនិងមីយ៉ាន់ម៉ាអ្នកទស្សនាគ្រប់ជាតិសាសន៍បានសម្ដែងចំណាប់អារម្មណ៍ថាការសម្ដែងនេះថ្មីត្បិតតែថ្មីនិងប្លែកតែសិល្បករនិងតន្ត្រីករសុទ្ធតែអាចសម្ដែងបានយ៉ាងល្អសូមអញ្ជើញលោកនាងស្ដាប់បទយកការរបស់សួងសុភារីពីខេត្តសៀមរាបដូចតទៅប្រាសាទអង្គរវត្តដែលតែងតែស្ងប់ស្ងាត់ក្នុងពេលរាត្រីបានប្រែមកជាមានពន្លឺចែងចាំងក្នុងយប់នៃការប្រគំតន្ត្រី Fundamentus ព្រឹត្តិការណ៍ក្តីសុបិនឆ្នាំ2013ដែលមានឈ្មោះថា Le Glorious Concert នៅតាមផ្នែកកណ្ដាលនៃប្រាសាទដែលធ្លាប់តែបាំងបិទដោយស្បៃរាត្រីងងឹតនោះបានប្រែផ្លាស់មកជាមានពន្លឺដ៏គួរឲ្យគយគន់នៅតាមផ្លូវឡើងទៅកំពូលប្រាសាទមានរៀបចំដាក់ទៀនតូចៗនៅអមសងខាងដែលទស្សនីយភាពនេះធ្វើឲ្យអ្នកចូលរួមទស្សនាស្ទើរតែគ្រប់គ្នាមិនស្ញប់ស្ញែងមិនបានពេលចូលទៅដល់វេទិកាប្រគំតន្ត្រីគេអាចមើលឃើញកំពូលប្រាសាទអង្គរវត្តផុសមកយ៉ាងច្បាស់ដោយមានពន្លឺភ្លើងហ្វាពណ៌ផ្ទៃមេឃនៅត្រូវពីក្រោមទស្សនិកជនប្រមាណជា550នាក់ដែលភាគច្រើនជាមន្ត្រីមានមុខងារសំខាន់ៗក្នុងជួររដ្ឋាភិបាលខ្មែរនិងបារាំងនិងជាតិសាសន៍ដទៃបានជួបជុំគ្នារងចាំការសម្ដែងដ៏ប្លែកមួយពីសំណាក់ក្រុមរបាំព្រះរាជទ្រព្យនៃព្រះបរមរាជវាំងកម្ពុជាក្រុមតន្ត្រីកររបស់បារាំងនិងក្រុមតន្ត្រីករមីយ៉ាន់ម៉ាបន្តិចក្រោយមកវត្តមានរបស់ព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានយាងមកដល់ទស្សនិកជនក៏បានទះដៃស្វាគមន៍វត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាផងដែរបន្ទាប់ពីគណៈអធិបតីនិងភ្ញៀវកិត្តិយសបានសម្រួលឥរិយាបថរួចរាល់ការសម្ដែងក៏ត្រូវបានចាប់ផ្ដើមនារីរបាំអប្សរាដ៏ស្រស់ស្អាតម្នាក់បានបន្លយខ្លួនចេញមកពីលើប្រាសាទរងគុតពេនទៅអុជទៀនបាយសីនៅជាប់នឹងជញ្ជាំងប្រាសាទក្រោយមកក្រុមនារីរបាំអប្សរាផ្សេងទៀតបានចេញមកសម្ដែងនៅលើឆាកក្រោមប្រាសាទវិញក្រោយពីរបាំបុរាណខ្មែរក្រុមតន្ត្រីបារាំងដែលមានសមាជិក4នាក់មាន3នាក់ជាអ្នកគោលវីយូឡុងនិងម្នាក់ជាអ្នកសូត្រសាក់ឡូបានឡើងមកផ្លាស់វេនទិដ្ឋភាពសម្ដែងត្រូវបានបន្តហូរហែពុំមានភាពរអាក់រអួលឡើយបន្តិចក្រោយមកទស្សនិកជនគ្រប់គ្នាស្ទើរតែមិនព្រិចភ្នែកសោះនៅពេលដែលពួកគេបានឃើញក្រុមតន្ត្រីករប្រមាណជា20នាក់របស់មីយ៉ាន់ម៉ាផុសខ្លួនចេញពីខឿនប្រាសាទហើយក្រុមរបាំបុរាណខ្មែរចេញមករាំគុតពេនជាមួយនឹងភ្លេងទាំងនោះ
ចប់ការសម្ដែងលោកព្រឿងឈៀនទីប្រឹក្សាក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងជាអ្នកដឹកនាំក្រុមសិល្បករខ្មែរមកសម្ដែងដែរនោះបានរៀបរាប់ការសម្ដែងរបស់សិល្បករខ្មែរនិងបរទេសយ៉ាងដូចនេះថាបាទនៅក្នុងនោះដែលចេញដំបូងហ្នឹងយើងអប្សរានិងទេពនរមយើងលេងជារបៀបខ្មែរយើងប៉ុន្តែយើងដូរមួយគាត់អត់ឲ្យមានច្រៀងអញ្ចឹងយើងដូរយកមហោរីដាក់កន្លែងច្រៀងហើយនឹងពិនពាក្យដែលទទួលធម្មតាយើងដាក់ទៅហើយចុងមនោរមនេះយើងភ្ជាប់សាកល្បងភ្ជាប់ពីពេលហ្នឹងទៅគឺភ្លេងគាត់ហ្នឹងចប់ទេពនរមមកបានយើងមានរបាំដែលមែនតើកៃឡាស់យើងយកដកស្រង់ពីកៃឡាស់រៀនសូមនីមេកាឡាយកមកដាក់ចូលទៅតាមនេះហើយបោរហូតមកដល់យករបាំអង្គមួយនឹងយើងធ្វើជាកំពូលជុំថ្មីដែលទីបញ្ចប់ហ្នឹងអញ្ចឹងនៅក្នុងហ្នឹងយើងយករបាំមានបួងសួងអីខ្លះយកមកចូលដើម្បីប្រតិជាប្រភេទរបាំសក្ការៈយើងអញ្ចឹងណាក៏ដោយលោកព្រឿងឈៀនបានសម្ដែងអារម្មណ៍រីករាយចំពោះការប្រឹងប្រែងរបស់សិល្បករខ្មែរប៉ុន្តែលោកក៏បានបង្ហើបឲ្យដឹងដែរថាទម្រាំបានមកសម្ដែងបានយ៉ាងដូចនេះក៏មិនមែនជាការងាយស្រួលប៉ុន្មានដែរការស្ដាប់ភ្លេងហើយជាងមួយខែស្ដាប់ដើម្បីជ្រើសរើសតើយើងយករបាំស្អីមកដាក់ហើយក្នុងការហាត់សមនេះយើងហាត់ជាប់ចិត្តមួយខែទៀតដើម្បីយើងផ្ស៊ីគ្នាយើងចាក់ភ្លេងកាលនោះយើងដំបូងបំផុតយើងអត់ចេះស្ដាប់ភ្លេងយើងយកនាទីណាគាត់ចង់ថាកន្លែងនេះឲ្យមាននាទីប្រហែលនាទីយើងរាំទៅរួចយើងពោសទៅហើយកន្លែងណាភ្លេងតទៀតយើងអញ្ចឹងវាស់នាទីនៅពេលដែលយើងហាត់ជាមួយនឹងចាក់ខ្សែអាត់នឹងហើយបានយើងមកហាត់ជាមួយគាត់ដល់គាត់តាមពោគាត់លឿនជាងដល់លឿនជាងយើងដឹងខ្លះហើយបានយើងមកស្ដាប់ភ្លេងជាមួយគាត់ទៀតអញ្ចឹងហាត់ជាមួយគាត់នេះចាប់តាំងពីថ្ងៃ26មកយើងមកចូលគ្នាព្រោះគាត់ខាងភូមាហើយនឹងបារាំងគេហាត់ដែលឡែកក៏ហើយបានមកចូលគ្នានៅសៀមរាបនេះចំណែកតន្ត្រីករជាអ្នកកូនវិយឡុងបារាំងកញ្ញាប៉ាឡូយ៉ានអានសេលីនបាននិយាយដែរថា I think it was amazing because the place is amazing and so សម្រាប់ខ្ញុំវាជារឿងចម្លែកនិងអស្ចារ្យមួយទាំងទីកន្លែងនិងរបៀបសម្ដែងខ្ញុំគិតថាវាចម្លែកជាងការសម្ដែងមុនវាក៏ពិបាកបន្តិចដែរប៉ុន្តែការសម្ដែងជាមួយអ្នករបាំបុរាណខ្មែរនោះគឺគួរឲ្យចាប់អារម្មណ៍ណាស់អំពីអ្នកចូលរួមទស្សនាទស្សនីយភាពសម្ដែងនេះគឺកញ្ញាដួងសុនីតនិងមិត្តភ័ក្តិបានសម្ដែងអារម្មណ៍រំភើបរីករាយជាខ្លាំងនិយាយរួមតាំងពីកើតមកលើកទី1ដែលថាយើងឃើញរបាំខ្មែររបាំបុរាណយើងតែហៅថារបាំប្រជាទ្របគេរួមជាមួយអូខេស្ត្រាអន្តរជាតិអញ្ចឹងទៅពេលយើងឃើញវារំភើបហើយណាមួយតាំងពីកើតមកយើងកូនខ្មែរយើងដែរអត់ឃើញអាភ្លេងអូខេស្ត្រាហ្នឹងទេលើកទី1អញ្ចឹងវាធ្វើយើងមើលទៅវានិយាយរួមទៅយើងរកថានឹងបកស្រាយថាអាចចិត្តរំភើបវាមិនថាដូចថាយើងវារំភើបហើយយើងមានអារម្មណ៍ថាមោទនភាពខ្មែរយើងថាយើងមានឱកាសបានចូលរួមជាមួយនឹងខាងសិល្បៈបារាំងហើយនិយាយពីអ្វីដែលថាមើលទៅមានការចាប់អារម្មណ៍ខ្លាំងបំផុតឃើញដោយសារថាក្រុមរបាំអប្សរាយើងគឺគាត់អាចពុតពេងបត់បែនតាមកលៈទេសៈដូចថាសូម្បីតែអាចច្រៀងបញ្ចូលគ្នាជាមួយនឹងអូខេស្ត្រាប៉ុន្តែនៅតែមានភាពដូចថាទន់ភ្លន់រវល់រវល់ចូលធម្មតាយើងឃើញតែលេងជាមួយភ្លេងពិណពាទ្យអញ្ចឹងហើយនឹងដល់ពេលយើងលេងជាមួយនឹងខាងភ្លេងបែបអឺរ៉ុបអញ្ចឹងមើលទៅវាមានការលងលោចថាគាត់បត់បែនតាមកលៈទេសៈអញ្ចឹងចំពោះអ្នកទស្សនាជាជនបរទេសគឺអ្នកស្រី Gigi Lea ជនជាតិអេស្តូនីដែលបានជិះយន្តហោះមកទស្សនាកម្មវិធីនេះបានបង្ហាញអារម្មណ៍ស្ញប់ស្ញែងចំពោះអ្វីដែលគាត់បានឃើញជាលើកដំបូង Well, I think it was very amazing. I mean, it's ខ្ញុំគិតថាវាពិតជាអស្ចារ្យខ្លាំងណាស់ទាំងការរៀបចំឆាកនិងភ្លើងជាពិសេសគឺអាចបង្ហាញពីចំណងមិត្តភាពរវាងសិល្បៈវប្បធម៌ខ្មែរនិងបារាំងសម្រាប់ខ្ញុំគ្រប់យ៉ាងគឺស្រស់ស្អាតទាំងអស់ទាំងសិល្បករតន្ត្រីករបទភ្លេងទីកន្លែងឆាកភ្លើងពណ៌ហើយអ្នករបាំខ្មែរគឺអាចរាំរបាំដែលមិនអាចគួរឲ្យជឿខ្ញុំពិតជាមានមោទនភាពណាស់ដែលបានមកទស្សនានៅទីនេះ See all that and they're very very happy and proud to be here. តម្លៃនៃការប្រគំតន្ត្រីនេះអាចចាត់ទុកបានថាមានភាពជោគជ័យយ៉ាងខ្លាំងតាមរយៈការសម្ដែងចេញរបស់អ្នកទស្សនាស្ថាបនិកនៃការប្រគំតន្ត្រី Le Glorious Concert គឺលោកស្រី Veronique de Grivel Perigny បានប្រាប់ពីការព្រួយផ្ដើមនិងទស្សនវិស័យសម្រាប់ការប្រគំតន្ត្រីប្រភេទសហសម័យរបៀបនេះថាអាចនឹងមានជាថ្មីនៅឆ្នាំ2015នៅក្នុងតំបន់អឺរ៉ុប Mais en 2015,នៅឆ្នាំ2015យើងនឹងបង្កើតឲ្យមានការសម្ដែងរួមគ្នារវាងតន្ត្រីមីយ៉ាន់ម៉ា
និងសិល្បកររបាំកម្ពុជានៅក្នុងតំបន់អឺរ៉ុបហើយវាគឺជាដំណើរសម្ដែងដ៏ធំក្នុងតំបន់អឺរ៉ុបដូចគ្នាប៉ុន្តែដោយសារអូឌីលមានទំនាក់ទំនងជាមួយតន្ត្រីករមីយ៉ាន់ម៉ាដូច្នេះកម្មវិធីនេះអាចនឹងកើតមានម្ដងទៀតនៅទីនេះផងដែរសូមបញ្ជាក់ថានៅក្នុងការប្រគំតន្ត្រី Fundamentals នេះមានការចូលរួមពីតន្ត្រីករមីយ៉ាន់ម៉ាចំនួន27នាក់តន្ត្រីករបារាំង4នាក់និងសិល្បករខ្មែរជាច្រើននាក់ការប្រគំតន្ត្រីខ្នាតអន្តរជាតិនេះជាការរៀបចំដោយស្ថានទូតបារាំងអង្គការ UNESCO ប្រចាំនៅប្រទេសកម្ពុជានិងអាជ្ញាធរអប្សរានេះជាការប្រគំតន្ត្រីសម្រាប់ខួប20ឆ្នាំដែលប្រាសាទអង្គរវត្តចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកការប្រគំតន្ត្រីមានរយៈពេល2យប់គឺនៅយប់ថ្ងៃទី5និងយប់ថ្ងៃទី6ធ្នូឆ្នាំ2013អរគុណភារីសម្រាប់បទយកាសូមជម្រាបជូនថាកម្មវិធីប្រគំតន្ត្រីអន្តរជាតិដ៏ធំនិងវិសេសវិសាល Fundamental នៅកណ្ដាលប្រាសាទអង្គរវត្តនឹងសម្ដែងជាលើកទី2នៅរាត្រីនេះចាប់ពីម៉ោង 6 កន្លះល្ងាចរហូតដល់ម៉ោង 8 យប់ជាការប្រគំតន្ត្រីដែលវិទ្យុបារាំងអន្តរជាតិបានសហការផលិតព្រមទាំងនឹងផ្សាយផ្ទាល់ផងដែរនៅពេលបន្តិចទៀតនេះសូមរងចាំស្ដាប់សហគមន៍ខ្មែរនៅប្រទេសបារាំងវប្បធម៌ខ្មែរនិងបារាំងវប្បធម៌ពីរខុសគ្នានេះជាអ្វីដែលឪពុកម្ដាយខ្មែរកំពុងជួបប្រទះជាមួយកូនៗរបស់ពួកគេដែលបានកើតធំដឹងក្តីនិងរស់នៅរបៀបបារាំងឪពុកម្ដាយខ្មែរដែលធ្លាប់តែធ្វើការលំបាកនិងសន្សំសំចៃមិនយល់ពីការសម្រេចចិត្តរបស់កូនៗដែលចង់ដើរផ្លូវសេរីភាពយុវជនខ្មែរពីររូបដែលរស់នៅស្រុកបារាំងបានលើកឡើងពីបទពិសោធន៍របស់ខ្លួននៅក្នុងពេលជួបជាមួយជាងបុប្ផាក្នុងទីក្រុងប៉ារីសូមអញ្ជើញស្ដាប់បទយការបស់ជាងបុប្ផាដូចតទៅលោកនាងប្រហែលជានៅចាំបានអ្នកថតរូបមុលមណូដែលខ្ញុំបាននិយាយកាលពី2សប្តាហ៍មុនគេបានស្គាល់ស្នាដៃរបស់យុវជនមណូទៅតាមរយៈរូបថតសខ្មៅដែលបានរៀបរាប់ពីជីវិតរស់នៅរបស់ប្រជាជនខ្មែរនៅប្រទេសកម្ពុជាឬនៅប្រទេសបារាំងមណូធ្វើការថតរូបដោយការចូលចិត្តក៏ប៉ុន្តែមិនបានសម្លឹងឃើញរកប្រាក់ចំណេញពីមុខរបរនេះឡើយនេះហើយគឺជាចំណុចវិវាទមួយដែលមណូនៅតែមិនទាន់ដោះស្រាយបាននៅឡើយជាមួយនឹងឪពុករបស់គេឪពុករបស់មណូដែលរស់នៅទីក្រុងប៉ារីមិនដែលនឹកស្មានថាកូនរបស់គាត់ចាប់យកការថតរូបធ្វើជាអាជីពនោះទេកូនអត់ចូលចិត្តដូចយើងព្រោះយើងពីស្រុកខ្មែរស្រុកពិបាកស្រុកយើងពិបាកស្រុកយើងក្រដល់មកស្រុកគេមានបបោហើយវាអត់ដូចថាវាអត់ចង់ធ្វើរបៀបរស់នៅវាធ្វើរបៀបរស់នៅស្រុកគេនេះណាហើយចិត្តអត់ដូចខ្ញុំដែលខ្ញុំធ្លាប់នៅពិបាកខ្ញុំចេះសំលុយព្រោះប្រាក់ខែខ្ញុំតាឆ្លៀដូចថាគួរនាម 1500 ខ្ញុំធ្វើទុក500 បាត់ហើយខ្ញុំចាយតែ 1000 ទេហើយកូនវាមានប្រាក់ខែវា 2000 ជាងវាចាយអស់អាលីងអត់សល់អាហ្នឹងដល់វាខ្ញុំវាអត់ចេះទុកកន្លែងហ្នឹងខ្ញុំថាអាហ្នឹងអត់ពេញចិត្តដូចខ្ញុំហើយខ្ញុំចង់ថាកូនវាធំរួចហើយវាធ្វើអង្គសគ្រាធ្វើមួយចង់ទិញផ្ទះទុកជួលច្រាប់យើងចាស់ដូចខ្ញុំចឹងខ្ញុំអត់មានតែផ្ទះតែមួយនេះទេខ្ញុំមាន3សំទោសមិនអួតទេអាហ្នឹងសម្រាប់ឡាវីរបស់ខ្ញុំចាស់ទៅមានលុយចាយដល់ឲ្យកូនឲ្យចៅទៅអាហ្នឹងខ្ញុំចង់ឲ្យវាតាមខ្ញុំចឹងវាអត់តាមអាហ្នឹងនឹងចង់និយាយវាអត់ចូលចិត្តចឹងការរំពឹងរបស់ឪពុកម្ដាយដែលចង់ឲ្យកូនរបស់ខ្លួនខំប្រឹងធ្វើការរកលុយពីក្មេងដើម្បីជីវភាពថ្កុំថ្កើងខុសពីការរំពឹងទុករបស់កូនខ្មែរដែលតាមពិតពួកគេបានទទួលការអប់រំនិងចាប់រៀនរបៀបរស់នៅបារាំងឪពុកម្ដាយរបស់ខ្ញុំមិនយល់ថាហេតុអ្វីបានជាខ្ញុំចង់ធ្វើមុខរបរជាអ្នកថតរូបព្រោះសម្រាប់ពួកគាត់នេះមិនមែនជារបរអាទិភាពទេពួកគាត់ចង់ឲ្យកូនមានអាជីពពិតប្រាកដមួយបង្កើតគ្រួសារមានផ្ទះសម្បែងនិងមានកូនចៅដូចមនុស្សទូទៅប៉ុន្តែខ្ញុំនៅមិនទាន់ត្រៀមខ្លួននៅឡើយទេជាពិសេសទៅទៀតគឺមិនមែនជាគំនិតរបស់ខ្ញុំទេទិសដៅរបស់ខ្ញុំគឺទៅធ្វើការនៅស្រុកខ្មែរc'est de faire quelque chose au moins au Cambodge យុវជនមណូពិបាកនឹងបញ្ចុះបញ្ចូលឪពុករបស់គេឲ្យទទួលស្គាល់ជំរឿនរបស់គេណាឪពុកម្ដាយដែលខំប្រឹងធ្វើការសន្សំលុយសង្ឃឹមថាកូននឹងរៀនបានចំណេះខ្ពង់ខ្ពស់ហើយនឹងធ្វើការសំណុកសុខស្រួលនៅក្នុងការិយាល័យគេពីទូខំរៀនម៉ែអើយខំរៀនបើគេចូលចិត្តសប្បាយគេដូចមានជា formatic ប្រាក់ខែ 2000 ទៅ 3000 បាត់ហើយត្រង់គីអាហ្នឹងវាចូលចិត្តធ្វើដឹកទ័រហើយវាបារាំងភាគច្រើនដែលមានវិជ័យហើយយើងអត់សូវមានវិជ័យដូចខ្ញុំអញ្ចឹងហើយកូនមិនមានវិជ័យទូ
ខ្ញុំចេះយល់ប្រាប់វាថាកូនឯងនៅស្រុកបារាំងប៉ាកម្មករសុទ្ធហើយប៉ាអត់មានបាក់មានអីទេមានសូមឲ្យកូនឯងណាតាកូនឲ្យអត់បាក់រកកាសបាក់ធ្វើណាថាអញ្ចឹងត្រូវធ្វើអូសប៉ាឡេតនៅកាលហ្វូគេមកឲ្យយើងធ្វើដែរយើងអត់ចេះខ្ញុំយល់ប្រាប់បើកូនឯងបានបាក់មិនគឺគួរសមជាងអូសប៉ាឡេតដែរមិនអូសប៉ាឡេតគេឲ្យទូស៊ីខ្ញុំនិយាយនឹងតាមកាលហ្វូអញ្ចឹងអូខ្ញុំពីដើមចង់ឲ្យវារៀនធ្វើអីដែរឲ្យបានមីជាមួយធំឲ្យបានមានបាក់មានអីវាតរួចខ្មែរខ្លះគេនិយាយធំគេចេះខ្លះណាគេរៀនដកបាក់អីបាក់ដុកបាក់អីណាភ្លុយដើភ្លុយកាត់វិស័យអាហ្នឹងអូស៊ីឲ្យខ្ញុំចូលចិត្តចឹងតាសប្បាយចិត្តណាលើកទឹកចិត្តប៉ុន្តែដល់ទីចោកកូនអត់សូវតាមចឹងយកតាមឋានៈរបស់វាទៅបទពិសោធន៍របស់អ្នកថតរូបមโนមិនខុសពីការជួបប្រទះរបស់យុវជន Jean Baptiste Pou បច្ចុប្បន្នជាអ្នកសម្ដែងល្ខោននិងកំពុងតែដំឡើងរឿង Anarchist របស់លោកសុតពូលីនក៏ធ្លាប់បានប្រកែកប្រណាំងជាមួយឪពុកម្ដាយរបស់ខ្លួនពីរឿងចាប់យកអាជីពជាអ្នកសម្ដែងល្ខោននេះដែរសកម្មភាពរបស់ Jean Baptiste Pou បង្ហាញថាទោះបីជាគេរៀនបានខ្ពង់ខ្ពស់ក៏ប៉ុន្តែគេនៅតែអាចបដូរមកចាប់យកមុខរបរមួយដែលនឹងមិនប្រកាសថានឹងផ្ដល់ប្រាក់ចំណូលច្រើន Et c'est vrai qu'ils l'ont ជាការពិតឪពុកម្ដាយរបស់ខ្ញុំមានការភ្ញាក់ផ្អើលឬរន្ធត់ចិត្តនៅពេលឃើញខ្ញុំបដូរមុខរបរទំហំ180ដឺក្រេយ៉ាងដូចនេះគាត់មិននឹកស្មានថាខ្ញុំសុខចិត្តបោះបង់ចោលការងារនៅធនាគារដែលខ្ញុំធ្លាប់រកលុយបានយ៉ាងស្រួលខ្ញុំធ្លាប់រៀនបានសញ្ញាបត្រខ្ពង់ខ្ពស់ខ្ញុំមានការងារល្អអញ្ចឹងហើយបានជារហូតមកដល់ឥឡូវឪពុកម្ដាយរបស់ខ្ញុំនៅតែមិនទាន់យល់ថាហេតុអ្វីបានជាខ្ញុំលះបង់ចោលការងារដែលធ្លាប់តែធានាជីវភាពប្រចាំថ្ងៃនិងបែរជាមកចាប់មុខរបរដែលមិនអាចផ្ដល់ប្រាក់ចំណូលឬមិនប្រកបដោយ en plus considéré pas forcément comme très sérieux ការងារមិនប្រកបប្រជាសម្រាប់ឪពុកម្ដាយជាមនុស្សចាស់ដែលចង់ឲ្យកូនធ្វើការរស់នៅសនុកសុខស្រួលខុសពីខ្លួនដែលធ្លាប់តែស្គាល់ការលំបាកក៏ប៉ុន្តែសម្រាប់យុវជន Jean Baptiste Pou ការពងចង់បានរបស់ឪពុកម្ដាយមិនប្រកាសថានឹងឆ្លើយតបទៅនឹងការចង់បានរបស់ខ្លួនគេទេ Pour moi il y a une chose que je place quand même អ្វីដែលខ្ញុំតម្កល់ខ្ពស់ជាងគេគឺសេរីភាពរបស់ខ្ញុំមានន័យថាខ្ញុំមិនចង់ធ្វើអ្វីទៅតាមការចង់បានពីមនុស្សខាងក្រៅទេសូម្បីតែឪពុកម្ដាយរបស់ខ្ញុំក៏ដោយឥឡូវនេះខ្ញុំទទួលខុសត្រូវលើជំរឿសផ្លូវដើររបស់ខ្ញុំសម្រាប់ខ្ញុំវាដូចជាការទទួលខុសត្រូវមួយដែលខ្ញុំត្រូវធ្វើសម្រាប់ខ្លួនខ្ញុំធ្លាប់សាកល្បងដើរផ្លូវមួយរួចហើយដែលវាមិនសមស្របនឹងខ្ញុំអញ្ចឹងដើម្បីធ្វើអ្វីមួយដែលសមតាមចិត្តនិងទិសដៅខ្ញុំចាំបាច់ត្រូវជ្រើសរើសផ្លូវដើរមួយដែលលំបាកការពិតណាស់បើទោះបីជាការងារសិល្បករស្គាល់តែរឿងសប្បាយៗមានកេរ្តិ៍ឈ្មោះបន្ទាប់ពីបានសរសេរ